អូនយំអូនមានរឿងអីហើយចុះលោកគ្រូអ្នកគ្រូគាត់ទៅណាអស់ហើយហេតុអីបានជាមិនឃើញគាត់អញ្ចឹងពុកម៉ែអូនគាត់ស្លាប់អស់ហើយថាម៉េចលោកគ្រូអ្នកគ្រូគាត់ស្លាប់អស់ហើយហ៎ហេតុអីបានជាលោកគ្រូអ្នកគ្រូស្លាប់ហេតុអីហ៎ហេតុអីអូនឆាប់និយាយមកបងសំនៀងថ្ងៃនេះគឺជាថ្ងៃដែលបងវឌ្ឍនាត្រូវប្រកួតមែនទេបងមែនហើយតាមពិតបងមកនេះគឺមកអញ្ជើញលោកគ្រូអ្នកគ្រូព្រមទាំងពេញដើម្បីទៅចូលរួមការប្រកួតរបស់វឌ្ឍនាតែគួរឲ្យស្ដាប់វឌ្ឍនាជប់សិនណែអញកុំមករៀបរៀងផ្លូវយើងណាយើងមិនចង់បាយជាមួយឯងទេវឌ្ឍនាឯងច្រឡំហើយថ្ងៃនេះខ្ញុំមិនមែនមករករឿងឯងទេបើអញ្ចឹងឯងនេះឆាប់ថយពីផ្លូវយើងទៅជប់សិនវឌ្ឍនាឯងស្ដាប់ខ្ញុំសិនខ្ញុំមានរឿងខ្លះចង់ប្រាប់ឯងរឿងអីទៅឆាប់និយាយមកយើងគ្មានពេលទេពួកនេះក្រាក់ចង់សម្លាប់ឯងពួកវាបានពួនស្ទាក់ឯងនៅខាងមុខឯណោះហេតុអីមិនចែកប្រាប់យើងប្រាប់ឯងតាមត្រង់ចុះកាលពីមុនយើងមិនដឹងមែនប៉ុន្តែពេលនេះខ្ញុំយល់ហើយព្រោះអំពើដែលពួកវាធ្វើពិតជាមិនត្រឹមត្រូវឡើយព្រោះខ្ញុំជាមនុស្សយុត្តិធម៌ដូច្នេះខ្ញុំមិននៅជាមួយពួកវាបានទៀតទេបើពិតដូចជាសម្ដីឯងមែនខ្ញុំរីករាយណាស់តែពេលនេះខ្ញុំយល់តែឯងចេះយល់ដូច្នេះឯងជឿខ្ញុំចុះចាប់ពីពេលនេះតទៅខ្ញុំឈប់ពាក់ព័ន្ធជាមួយពួកវាទៀតហើយឯងត្រូវប្រយ័ត្នខ្លួនផងនេះកំបិតឯងយកទៅចុះវាអាចការពារខ្លួនឯងបានវាអាចការពារឯងបានណាអរគុណមិនបាច់អរគុណទេខ្ញុំលាសិនហើយវឌ្ឍនាសូមឯងថែរក្សាខ្លួនផងណាវឌ្ឍនាឯងបញ្ញាប់ទៅមុនចុះទុកវាឲ្យខ្ញុំទប់ទល់បានហើយមិនបានទេខ្ញុំត្រូវតែសងសឹកមិនបានទេឯងឆាប់ទៅចុះប្រយ័ត្នមិនទាន់ការប្រកួតទៅចុះវឌ្ឍនាសូមសំណាងល្អណាបាទខ្ញុំអរគុណ
ការប្រកួតប្រចាំឆ្នាំរបស់យើងនៅពេលនេះខ្ញុំសូមប្រកាសចាប់ដើម